ាបៀកម្ពុជាស្រាបៀកជាតិមោទនភាពជាតិឥឡូវនៅត្រង់បាល់ស្រីជីថ្ងៃនេះមានបងប្អូនយើងច្រើនមែនទែនគាត់មកទស្សនានៅទីនេះអឺខ្ញុំគិតថាខ្ញុំចង់ចូលលេងគេដែរប៉ុន្តែខ្ញុំអត់ចេះតតផងហើយនៅក្នុងកម្មវិធីកម្ពុជាវិទ្យមុនប្រហែលជាអាចធ្វើខ្ញុំចេះតតបានឥឡូវនេះជួបភាសាជាថ្មីនៅក្នុងកម្មវិធីយើងដែលយើងជួបគ្នារៀងរាល់ថ្ងៃបាត់ច័ន្ទវេលាម៉ោងបាត់9ដល់ម៉ោង10ហើយនេះគឺកម្មវិធីដែលអាចបង្ហាញជំនួសអ្នកនៅវិធីសាស្ត្រសិរហកម្មផ្សេងផ្សេងដែលមានខ្ញុំអាសុភីហើយមានសិស្សធំប៉ុន្តែថ្ងៃនេះគឺផ្លែបាទយូសួរបាទអឺប្រិមតតាមគេថាពិតឆ្ងល់ចាំថ្ងៃនេះមិនចឹងមានធំមានហ្វ្រីហើយចូលរួមគ្នាមកលេងមកលេងបាំងទូស៊ីធំអើក្លាផងអញ្ចឹងមកនេះសុបាយណាបាទប្រិមតពិតចង់ដឹងហើយថាតាថ្ងៃនេះនឹងមានអ្វីប្លែកសម្រាប់បង្ហាញជូនដល់លោកអ្នកដែលគាត់កំពុងតែសហការគ្នាឥឡូវនេះហើយយកហើយមានស្មានតែលេងអីប្លែកបាទគាត់យកបៀលេងស៊ីតូស៊ីធំហើយបាយដល់ជូនដៃហើយយើងជួបនឹងការបង្ហាញជូនខ្លាំងៗមិនទៅសិនសុំជួយលោកដែលបានទស្សនាការបង្ហាញជូនគឺជុតឆាក highlight ខ្លីៗដែលនេះគឺជាការបង្ហាញជូនតកតងនឹងសិរហាសកម្មដែលមើលទៅគួរឲ្យចាប់អារម្មណ៍មែនទែនលោកអ្នកព្រិចង់ដឹងថាតើក្នុងការបង្ហាញជូនខ្លីៗនោះតើពេលណាបង្ហាញជូនពេញបន្តិចទៀតជួបគ្នាសម្រាប់ទីសិនបាទ